ចាសសូមជម្រាបសួរលោកអ្នកនាងជាទីមេត្រីនៅថ្ងៃនេះនាងខ្ញុំបានមកដល់មណ្ឌលត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តឬយើងហៅថាកន្លែងឈៀកនៅសាខាបឹងស្នោកាលពីថ្ងៃទី30ខែមេសានាងខ្ញុំបានមកដល់នៅសាហើយគឺដោយដែលលោកអ្នកនាងធ្លាប់បានទស្សនានៅវីដេអូមុនរបស់នាងខ្ញុំអញ្ចឹងឃើញថាចំនួនរថយន្តដែលតម្រង់ជួរដើម្បីចាំឈៀកនោះគឺតបន្តកតុយគ្នាប៉ុន្តែសម្រាប់ថ្ងៃនេះវិញឃើញថានៅកន្លែងដែលមិនដល
ានសភាពស្ងប់ស្ងាត់អញ្ចឹងឯងហើយមិនមានការតម្រង់ជួរឬបជ្រៀតគ្នាដោយការពីមុនទៀតនោះទេចាក្រុមខាងងារ Cambodia ក៏បានតាក់ទងទៅកាន់អាដាមឈួនវ៉ាន់ដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានដឹកជញ្ជូននៃក្រសួងសាធារណការនិងដឹកជញ្ជូននឹងគឺលោកបានប្រាប់ថាចំនួនរថយន្តដែលបានមកឈៀកនៅទូទាំងប្រទេសបើគិតចាប់ពីពាក់កណ្ដាលខែឧសភារហូតមកដល់ពេលនេះគឺថយចុះច្រើនគួរឲ្យកត់សម្គាល់ចំពោះមូលហេតុដែលនាំឲ្យមានការយករថយន្តមកឈៀកមានការថយចុះនេះអាចដោយសារតែមានការបន្ធូរបន្ថយចំពោះការផាកពិន័យទៅលើផ្នែកឈៀកសម្រាប់យានយន្តពីព្រោះថាកន្លងទៅគឺថាថ្នាក់ដឹកនាំធ្លាប់បានលើកឡើងថាមានការបន្ធូរបន្ថយសិនសម្រាប់ការឈៀកក៏ប៉ុន្តែអាដាមក៏បញ្ជាក់ដែរថាក្រោយពីមានការផ្ដល់ដំណឹងពីខាងក្រសួងសាធារណការទៅកាន់ក្រសួងមហាផ្ទៃហើយឥឡូវនេះប្រហែលជាខាងមន្ត្រីមានសមត្ថកិច្ចអាចនឹងចាប់ផ្ដើមធ្វើការផាកពិន័យទៅដល់រថយន្តណាដែលมันមានឈៀកបានត្រឹមត្រូវអាចនឹងធ្វើការផាកពិន័យហើយពីព្រោះថាឥឡូវនេះនៅតាមឈៀកកន្លែងឈៀកនឹងគឺមានការថយចុះទូទាំងប្រទេសតែម្ដងគ្រាន់តែថាមានការប្រកាសថាមានការបន្ធូរបន្ថយសម្រាប់រឿងឈៀកនឹងសិនគឺពលរដ្ឋក៏ចាប់ផ្ដើមប្រងើយកន្តើយជាថ្មីម្ដងទៀតគឺធ្វើឲ្យការឈៀកមកដល់បច្ចុប្បន្ននេះមួយថ្ងៃឈៀកទូទាំងប្រទេសមានតែជាង 1,500 គ្រឿងទេអញ្ចឹងមានន័យថាពីមុន 4,000 គ្រឿងឥឡូវថយមកនៅតែ 1,500 គ្រឿងនេះមិនមែនមានន័យថាដោយសាររថយន្តសម្រុកមកឈៀកនឹងគឺបានអស់គ្រប់គ្នាទេគឺថានៅមាននៅឡើយទេអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមិនទាន់យករថយន្តរបស់ខ្លួនមកឈៀកនឹងមេត្តារុះរាន់យកមកឈៀកពីព្រោះថាចាប់ពីថ្ងៃទី1ខែកក្កដាទៅគឺថាការពិន័យនេះមិនមែនពិន័យត្រឹមតែសមត្ថកិច្ចនៅលើដងផ្លូវនោះទេនៅតាមមណ្ឌលត្រួតពិនិត្យឬនៅកន្លែងឈៀកទាំងអស់ហ្នឹងក៏ចាប់ផ្ដើមធ្វើការពិន័យផងដែរចំពោះរថយន្តដែលយឺតយ៉ាវមានន័យថាការពិន័យហ្នឹងនឹងគិតចាប់ពីថ្ងៃទី1កក្កដាទៅហើយនាងខ្ញុំផនិតរីកាពីមណ្ឌលត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តសាខាបឹងស្នោស្ថិតនៅក្នុងសង្កាត់វាលស្បូវខណ្ឌច្បារអំពើរាជធានីភ្នំពេញ